ជំរាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះគឺយើងស្វែងយល់អំពីកូដ JavaScript មេរៀនអំពីកូដ JavaScript នេះគឺសម្រាប់តែអ្នកសិក្សាដែលធ្លាប់សិក្សាអំពីកូដ HTML និង CSS ហើយនេះទេបើសិនជាអ្នកទាំងអស់គ្នាមិនដែរស្គាល់អំពី HTML មិនដែរស្គាល់អំពី CSS សូមកុំធ្វើការសិក្សាវីដេអូនេះអីពីព្រោះសិក្សាទៅក៏អ្នកទាំងអស់គ្នាមានអារម្មណ៍ដូចអត់បានសិក្សាយ៉ាងដែរ យើងរៀន វិស័យ HTML CSS ហើយមកដល់ JavaScript នេះ HTML គឺយើងប្រើសម្រាប់បង្កើតអ្វីៗទាំងអស់ដែលយើងមើលឃើញនៅក្នុងគេហទំព័រមានដូចជា អក្សរ មានដូចជាទម្រង់ បែបបត មានដូចជាប្រអប់ មានដូចជាប៊ូតុងរបស់ទាំងអស់នោះគឺត្រូវបានបង្កើតដោយប្រើកូដ HTML ហើយប៉ុន្តែចេញរូបរាងមកមិនស្អាទេ ដូច្នេះយើងត្រូវការកូដ CSS ដើម្បីរចនាឲ្យវាស្អាត ប៉ុន្តែទោះបីជា CSS អាចធ្វើឲ្យវាស្អាតក៏ដោយ ចេញលទ្ធផលមកវាបានតែស្អាទេ ក៏តែគ្មានអន្តរកម្មអ្វីទាំងអស់ អន្តរកម្មហ្មិច ឧទាហរណ៍ថាយើងចុចប៊ូតុងនេះមួយឲ្យផ្នែកណាមួយនៃគេហទំព័ររបស់យើង ឬក៏ឲ្យវាលោតចុះលោតឡើងឬក៏ផ្លាស់ប្ដូរលក្ខណៈយ៉ាងដូចម្ដេចអានោះគឺអាចធ្វើដោយភាសា HTML និង CSS បានទេគឺយើងត្រូវការ JavaScript JavScriptនេះគឺសម្រាប់បង្កើតអន្តរកម្មគឺនៅពេលដែលយើងធ្វើអ្វីមួយឲ្យវាចេញអ្វីមួយឬក៏ផ្លាស់ប្ដូរអ្វីមួយនៅលើគេហទំព័ររបស់យើង ចូលកុំច្រឡំថាកូដ JavaScript ហើយនិងកូដ Java គឺដូចគ្នាវាគ្រាន់តែមានJava Java ដូចគ្នាទេប៉ុន្តែកូដពីរហ្នឹងគឺខុសគ្នាដាច់ស្រឡះអត់មានអីដូចគ្នាបន្តិច ជាទូទៅលទ្ធផលដែលបង្កើតឡើងដោយភាសា JavaScript ដែលយើងឧស្សាហ៍ឃើញហ្នឹងគឺស្លាយវាមានរូបនឹងគឺយើងបានបញ្ចូលដោយ HTML វាចេញរូបរាងមកដើមពេកដូច្នេះយកភាសា CSS ដើម្បីរចនាឲ្យវាមានគេមានអីស្អាតចឹងទៅហើយវានៅចំប្លង់ល្អចឹងទៅក៏ប៉ុន្តែវាបានតែមករូបស្ងៀមហើយស្អាតតែប៉ុណ្្នឹងឯងអត់មានទៅណាតណីទេហើយបើសិនជាយើងបញ្ចូលរូបហ្នឹង 3-4 រូបទៀតអា 3-4 រូបនោះគឺយើងបញ្ចូលដោយ HTML ដដែលហើយរចនាដោយ CSS ដដែលហើយសម្រាប់JavaScript វិញគឺយើងធ្វើឲ្យអា 3-4 រូបហ្នឹងវាផ្លាស់ប្ដូរគ្នាទៅតាមអ្វីដែលយើងចង់ដែលមានលក្ខណៈដូចជា slide ហ្នឹងគឺវាចេញមកតែមួយរូបទេនៅពេលដែលយើងចុចប៊ូតុងឲ្យទៅចេញជារូបបន្ទាប់នោះវានឹងផ្លាស់ប្ដូរមករូបបន្ទាប់វិញហើយនៅពេលដែលចុចតទៀតវាផ្លាស់ប្ដូររហូតហើយបើចុចប៊ូតុងមកក្រោយនោះវាផ្លាស់ប្ដូរមករូបមុនវិញអាផ្លាស់ប្ដូរចុះផ្លាស់ប្ដូរឡើងឯងគឺជាអន្តរកម្មដែលបង្កើតឡើងដោយភាសា JavaScript វាអាចបង្កើតច្រើនមែនទែនលើពីនឹងទៀតឧទាហរណ៍ថាឧបករណ៍ផ្សេងៗដូចជាឧបករណ៍កាត់លេខគឺយើងអាចបង្កើតបានដែរឧបករណ៍បំលែងខ្នាតអ្វីមួយយើងចុះលើឧទាហរណ៍តតតតម្ដងទៅអ្នកទាំងអស់គ្នាចូលទៅកាន់គេហទំព័រ code.academy មកចូលទៅកាន់កន្លែងរចនាកុំតែអត់មើលមេរៀនទេយើងមើលកន្លែងឧបករណ៍ហើយយើងចូលកន្លែងឧបករណ៍បំលែងខ្នាតវាអត់អីសំញាំទេអាប្រអប់នេះមួយនេះបង្កើតមកដោយភាសា HTML ហើយយើងរចនាតិចតិចតិចទៅហើយវាមានលក្ខណៈធំទូលាយឯស្នុកមើលអក្សរឬស្អាតតិចទៅហើយសម្រាប់អាការដែលយើងចុចតម្លៃចូលដែលដូចក្នុងប្រអប់នេះគឺជាសង់ទីម៉ែត្រខ្ញុំដាក់1សង់ទីម៉ែត្រវែងលេខ1ចូលទៅគឺឃើញថាប្រអប់ផ្សេងទៀតគឺវាផ្លាស់ប្ដូរតម្លៃទៅតាមហ្នឹងឧបករណ៍នេះគឺមានតួនាទីបំលែងពីខ្នាតឧទាហរណ៍ថាខ្ញុំបានបង្កើតឲ្យ ហើយមានរបស់ជាច្រើនទៀតដែលបានបង្កើតឡើងឧទាហរណ៍ថាខ្ញុំបានបង្កើតឲ្យមួយនេះរូបនីមួយនេះគឺជារូបសញ្ញាព្រួញហើយវាចង្អុលទៅតាមមករបស់ខ្ញុំគឺមករបស់ខ្ញុំរំកិលទៅកន្លែងណាវាចង្អុលទៅតាមនឹងទាំងអស់អានេះមើលទៅហាក់បីដូចជាមិនសូវជាប្រយោជន៍អីទេមិនយ៉ាងអីក៏មិនដែរខ្ញុំបង្កើតអានេះគឺខ្ញុំគ្រាន់តែធ្វើការសិក្សាទៅគឺខ្ញុំដកវាសោចមកគឺយើងអាចបង្កើតរបស់ជាច្រើនដែលប្លែកៗពីគ្នា ហើយលក្ខណៈនៃភាសា JavaScript គឺវាខុសគ្នាដាច់ស្រឡះពី HTML និង CSS យើងគ្រាន់តែសរសេរធៀបបើបិទទៅគឺវាដំណើរការហើយបើសិនយើងចង់បន្ថែមអីលើធៀបនឹងទៀតយើងសរសេរជា attribute នៅក្នុងធៀបហ្នឹងមានតែប៉ុណ្្នឹងឯងហើយ CSS យើងគ្រាន់តែចាប់មកហើយរចនាលើវាទៅក៏ប៉ុន្តែ JavaScript នេះគឺវែងឆ្ងាយណាស់ភាពសាមញ្ញរបស់វាគឺអាស្រ័យទៅនឹងឧបករណ៍ដែលយើងបង្កើតបើសិនយើងបង្កើតឧបករណ៍នោះដែលមានលក្ខណៈសាមញ្ញនោះកូដដែលយើងត្រូវប្រឈមគឺមានលក្ខណៈកាន់តែសាមញ្ញឧទាហរណ៍ដូចជាឧបករណ៍សញ្ញាព្រួញនេះចុះយើងមើលតែខាងកូដរបស់យើង JavaScript អ្នកទាំងអស់គ្នាមើលទៅវាមានលក្ខណៈសាមញ្ញហើយអត់មានជាផ្នែកជាផ្នែកឲ្យងាយមើលដោយ HTML ទេ JavaScript នេះមានភាពអញ្ញាញ៉ៃយ៉ាងឯងມັນមានលំដាប់លំដោយណាឲ្យយើងគួរចំណាំទេលំដាប់លំដោយរបស់វាគឺអាស្រ័យទៅនឹងលំដាប់លំដោយនៃដំណើរការរបស់អ្វីដែលយើងបង្កើតហ្នឹង ហើយមានតែប៉ុណ្្នឹងឯងអ្វីដែលខ្ញុំចង់និយាយតទៅទៅនឹងកូដ JavaScript នៅក្នុងវីដេអូក្រោយគឺយើងធ្វើការសិក្សាយកតែម្ដង